ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំចន្ទថាចែករំលែកថ្នាំខ្មែរបុរាណមកចែករំលែកជូនពុកម៉ែបងប្អូនអំពីកុលស្លឹកគ្រៃនិងស្លឹករាំងសាបដល់បងប្អូនយកពីមុខផ្សំធ្វើជាថ្នាំសម្រាប់ព្យាបាលជំងឺ1ជាតិអាស៊ីតឡើងខ្លាំង2ជំងឺទឹកនោមផ្អែម3ជួយបន្សាបជាតិពុលនៅក្នុងថ្លើម4អាឡែកស៊ីសន្លាក់រ៉ាំរ៉ៃធ្វើឲ្យពកម្រាមដៃពកម្រាមជើងវិធីធ្វើថ្នាំវិញម្ដង1កុលស្លឹកគ្រៃចំនួន5កុលណាបងប្អូន2ស្លឹករាំងសាបចំនួន7សន្លឹកយកទាំងពីរមុខនឹងទៅលាងសម្អាតទឹកឲ្យបានស្អាតកាត់ជាកង់កង់ដាំជាមួយទឹក2លីត្ររំងាស់ឲ្យបាន15នាទីទទួលទានទឹកថ្នាំវិញម្ដងមួយថ្ងៃទទួលទានអត់កំណត់ទេណាបងប្អូនព្យាយាមទទួលទានចាប់ពី5ទៅ7ថ្ងៃអាការៈជំងឺរបស់ពុកម៉ែបងប្អូនដូចខ្ញុំរៀបរាប់នៅខាងលើប្រកាសជាបានធូរស្បើយជាក់ជាពុំខានសូមពុកម៉ែបងប្អូនកុំទាន់អញ្ជើញទៅណាសូមពេលពុកម៉ែបងប្អូនតែមួយផ្លែតទេខាងខ្ញុំបាទមានឱសថបុរាណយកមកផ្សំធ្វើជាឱសថរុក្ខជាតិ36មុខជាងសម្រាប់យកមកធ្វើសូនជាគ្រាប់នឹងអត្ថប្រយោជន៍ព្យាបាលជំងឺក្រិនថ្លើមបោសថ្លើមមេរោគក្នុងថ្លើមទាចទឹកថ្លើម ABC ដោះសាច់នៅក្នុងថ្លើមឪពុកម៉ែបងប្អូនមានជំងឺដូចខ្ញុំរៀបរាប់នៅខាងលើឈប់បារម្ភទៅប្រើអស់តែមួយកំប៉ុងធានាថាបានផល100%តែម្ដងបើពុកម៉ែបងប្អូនចង់ជាវឱសថខាងខ្ញុំយកទៅប្រើប្រាស់សូមទំនាក់ទំនង chat ចូល page ឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅលើកញ្ចក់ទូរស័ព្ទនេះតែម្ដងសូមអរគុណនិងជម្រាបលា។